ចឹងយើងគណៈបកសង្គ្រោះជាតិនៅការពារសិទ្ធិសេរីភាពប្រជារដ្ឋរយុទ្ធធម៌ជួយប្រជារដ្ឋការពារលទ្ធិប្រជាធិបតេយ្យការពារកិច្ចប្រំពៃក្រុងបារីជាពិសេសការពាររដ្ឋធម្មនុញ្ញនៃប្រជារាជ្យកម្ពុជាបាទនេះជាកំហុស